តទស្សនីកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់វគ្គទី2នៃប៉ដមីនក្នុងប្រទេសដោយយើងក៏បានមានប៉ដមីនជាច្រើនដើម្បីធ្វើការជម្រាបជូនដល់ទស្សនីកជនដែលបណ្ដាលដំបូងនេះគឺតតោងទៅនឹងឯកឧត្តមលេងផល្លីអនុប្រធានទី1ក្រុមការងារធនៈកដាលចោះជួយមូលដ្ឋានស្រុកអរ៉ាល់ខែតកំពូលស្ពឺទទួលបន្ទុកខុំចំនួន4ដោយនៅថ្ងៃទី16ខែកញ្ញា2021នេះគឺបានធ្វើការអញ្ជើញដឹកនាំកិច្ចប្រជុំស្តីពីការប្រកាសសិក្តីសម្ bracht លើការ ការសម្រួលនិងប្រកាសតែងតាំងក្រមការងារគណបកចោះជួយឃុំត្រពាំងចោដោយតែងតាំងឯកឧត្តមសានវណ្ណេតជាប្រធានក្រមការងារគណបកប្រជាធិបតេយ្យកម្ពុជាចោះជួយក្នុងមូលដ្ឋានឃុំត្រពាំងចោកិច្ចប្រជុំខាងលើនេះគឺមានការអញ្ជើញចូលរួមពីសํานាក់ឯកឧត្តមសានវណ្ណេតអនុប្រធានក្រមការងារថ្នាក់កណ្ដាលចោះជួយស្រុកអរាលនិងជាប្រធានក្រមការងារថ្នាក់កណ្ដាលចោះជួយឃុំត្រពាំងចោលោកងួនវាសនា អនុប្រធានគណៈបាក់ស្រុកអរ៉ាល់លោកវិជិមបណ្ឌិតសាយរិទ្ធីលោកវិជិមបណ្ឌិតអ៊ីលីម៉ាលោកវិជិមបណ្ឌិតចិនគឹមស្រុនលោកវិជិមបណ្ឌិតលួយសែនអនុប្រធានក្រុមការងារធនៈកណ្ដាលចោះជួយស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺថ្លែងទៅការប្រធានអនុប្រធាននិងសមាជិកទៅតែតាំងថ្មីចំនួន22រូបនិងគណៈចលនាភូមិចំនួន80នាក់ឯកឧត្តមលេងផាលី ពមនំកាស៊ូសុកទុកពីសំណាក់ឯកឧត្តមកតិសិទ្ធិថាបណ្ឌិតឆៃថនប្រធានក្រុមការងារគណៈបថ្នៈកណ្ដាលចុះជួយខេត្តកំពង់ស្ពឺឯកឧត្តមហ៊ុនម៉ាណីអនុប្រធានទី1ក្រុមការងារគណៈបថ្នៈកណ្ដាលជួយខេត្តកំពង់ស្ពឺតែងតែយកចិត្តទុកដាក់គិតគូរពីសុកទុករបស់សមាជិកសមាជិកាបឯកឧត្តមក៏សូមឲ្យឋានៈដឹកនាំសមាជិកសមាជិកា ចោលមូលដ្ឋានឲ្យបានញឹកញាប់និងដាល់ដើម្បីបង្កើនៅទំនាក់ទំនងឲ្យបានចិត្តស្និទ្ធជាមួយបងប្អូនប្រជាពលរដ្ឋក្នុងការតវ៉ាការគ្រប់គ្រងនិងជំនឿទុកចិត្តដល់គណៈបកប្រជាជនកម្ពុជាពិសេសជំរញការលើកកំពស់ស្មារតីប្រងប្រយ័ត្នទប់ស្កាត់ក្នុងការវិបោកឲ្យបានទាន់ពេលវេលានៅបដាមានប្រឌិតដោយអកទេដែលបាននឹងកំពុងវិប្រហាលើរីរោថាពិបាលនិងថ្នាក់ដឹកនាំកំពូលរបស់គណៈបកប្រជាជនកម្ពុជា ហើយត្រូវចូលរួមសហគមន៍សហគមន៍សមរម្យលើកទឹកចិត្តប្រជាជនឲ្យចូលរួមយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 និងជំរុញការផ្សព្វផ្សាយអំពីការអនុវត្តវិធីនការ3កុំ3ការពារតាមការណែនាំដល់គំពោះរបស់សម្ដេចអគ្គមហាសនប្រធានហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជានិងវិធីនការរដ្ឋបាលរបស់กระทรวงសុខាភិបាលឲ្យបានខ្ជាប់ខ្ជួននិងយកចិត្តទុកដាក់ ផ្ដល់សេវាសាធរណជនប្រជាជនដោយគ្មានការរើសអើងប្រកបដោយគុណភាពតម្លាភាពកំណិយភិបប្រសិទ្ធភាពនិងឆាប់រហ័សក្នុងគោលដៅរួមគឺដើម្បីចំពោះទៅកាន់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023ខាងមុខនេះឲ្យទទួលបានលទ្ធផលជោគជ័យដឹកនាំនិងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើន ជាមុខរ ිය នោះដែរឯកឧត្តមសានវ៉ានេតប្រធានក្រុមការងារចោះជួយឃុំត្រពាំងចោរួមនឹងអនុប្រធាននិងសមាជិកសមាជិកាដែលតើបតែតែងតាំងថ្មីមកបដិញ្ញាស្មោះត្រង់ចំពោះឧត្តមគតិគណៈបកអនុវត្តឲ្យបានត្រឹមត្រូវតាមលក្ខន្តិកៈប័តបញ្ជាផ្ទៃក្នុងព្រមទាំងកម្មវិធីគោរពនយោបាយរបស់គណៈបក ជាពិសេសចូលរួមអភិវឌ្ឍក្នុងមូលដ្ឋានឃុំត្រពាំងជោឲ្យកាន់តែរីកចម្រើនតាមរយៈគម្រោងផ្សេងផ្សេងដើម្បីជាចំណងដៃរបស់គណៈប្រជាជនកម្ពុជានិងក្រុមការងារគណៈប្រជាជនដល់ប្រជាពលរដ្ឋឃុំត្រពាំងជោទន្ទឹមនឹងគ្នានោះដែរលោកងួនវាសនាអនុប្រធានគណៈស្រុកអរាលបានបញ្ជាក់ថាស្រុកអរាលគឺជាទីតាំងសមរភូមិនៃជ័យជំនះរបស់គណៈប្រជាជនកម្ពុជាក្នុងខេត្តកំពង់ស្ពឺទាំងមូលលោកក៏សូមគោរព តាមអំណរគុណចំពោះការខិតខំប្រឹងប្រែងនឹងការដឹកនាំក៏លោកមកជាពិសេសគណៈកម្មាធិការគណៈប៉ឃុំត្រពាំងជោរួមជាមួយឯកឧត្តមលោកជំទាវជាក្រុមកាងារដែលតែងតែគ្រប់គ្រងដល់ភូមិឃុំស្រុកជាពិសេសសាខាប៉ភូមិទាំង23ដោយចេញជំនះទាំងអស់នេះគឺកើតឡើងពីការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាវាមិនមែនជាការចាយដុល្លារដែលយើងទទួលបានទាំងសម្លេងគ្រប់គ្រង ធ្វើឲ្យគណៈបកប្រជាជនកម្ពុជាត្រូវបានដឹកនាំធ្វើជាមេឃុំក្រុមប្រឹក្សាឃុំគ្រប់ឃុំទាំងអស់ក្នុងស្រុកអូររាលទោះបីជាឆ្នះតិចឆ្នះច្រើនក៏យើងឈ្នះបានកៅអីមេឃុំផងដែរហើយប្រកាសណាស់ឈ្នះហើយយើងមិនអាចនៅស្ងៀមនោះទេមិនស្កប់ស្កល់នឹងជ័យជំនះនោះទេ ហើយការបោះឆ្នោតគោលដៅរបស់គណៈបព្វប្រតិជនកម្ពុជាមិនមែនឈ្នះតែមួយថ្ងៃឬឈ្នះមួយលើកទេដូច្នេះបន្តពីបោះឆ្នោតរួចហើយយើងកាន់ដំណែងជាក្រុមប្រឹក្សាឃុំបានមួយអាណត្តិដូច្នេះនេះគឺជាការបោះឆ្នោតក្រុមប្រឹក្សាឃុំនីតិកំណត់ឆ្នាំ2022ខាងមុខនេះនឹងត្រូវធ្វើការបោះឆ្នោតសម្រាប់អាណត្តិទី6ដូច្នេះយើងដាច់ខាតត្រូវតែចូលរួមទាំងអស់គ្នាខិតខំប្រឹងប្រែងទាំងអស់គ្នា បន្ទាប់ពីអញ្ជើញដឹកនាំកិច្ចប្រជុំឯកឧត្តមលេងផលីរំក្នុងក្រមការងារគឺបាននាំយកនៅអํานวยដល់ថ្លៃថ្លារបស់ឯកឧត្តមហ៊ុនម៉ាណីអនុប្រធានទី1ក្រមការងារគណៈបព្ភៈកណ្ដាលជួយខេតកំពង់ស្ពឺរួមមានគ្រឿងឧបភោគបរិភោគម៉ាក់ជែលដើម្បីចែកជូនដល់គណៈចលនាភូមិទាំង80អ្នកដោយក្នុងម្នាក់ម្នាក់ទទួលបានថវិកា20000រៀលម៉ាក់1ប្រអប់មាន50ម៉ាក់ជែលចំណុះ 500មីលីលីត្រចំនួន10និងថ្នាំពេទ្យ1កញ្ចប់និងបានផ្ដល់ថវិកាចំនួន190000រៀលនិងជែលចំនួន500មីលីលីត្រចំនួន20ដបទឹកសួតចំនួន20កេសនិងមីចំនួន20កេសសម្រាប់គណៈបកឃុំត្រពាំងជោ